បាទសួស្តីបងប្អូនទាំងអស់គ្នាកំពុងតែនៅបាញ់ទឹកក្រវាញបាទនៅមកប្លង់ខាងនេះគឺដោយសារកូនយើងទើបតែរៀបថ្មីរៀបប្លង់ថ្មីចឹងទៅក៏ត្រូវបាញ់ទឹកឲ្យវាហើយវាមេឃកំពុងតែក្តៅខ្លាំងផងបាទមិនចឹងទេសពូនស្លោកស្លឹកអស់ហើយបាទចឹងត្រូវតែបាញ់ទឹកឲ្យវាបាទហើយនេះជាកន្លែងជាកសិដ្ឋានបន្តកូនកវាញរបស់ខ្ញុំបាទគឺជាកសិដ្ឋានបន្តកូនកវាញដ៏ធំមួយនៅខាងខេត្តពោធិ៍សាត់បាទជាទូទៅកូនកវាញបងប្អូនក្នុងការដាំដុះក្នុងការបន្តអីហ្នឹងគឺនៅពេលដែលអាកាសធាតុក្តៅខ្លាំងហ្នឹងបងប្អូនឧស្សាហ៍បាញ់ទឹកលើស្លឹកវាមិនអញ្ចឹងទេហ្នឹងស្លឹកវាទៅជាស្លោកតែម្ដងបាទស្លឹកវាស្លោករបៀបនេះបងប្អូនរបៀបនេះក្នុងកំឡុងខែ4ខែ5ខែ6នៅពេលដែលថ្ងៃឡើងក្តៅខ្លាំងល្ងាចឡើងមានភ្លៀងច្បាស់ណាស់ស្លឹកកវាញយើងវានឹងស្លោករបៀបនេះដោយដែលបងប្អូនបានឃើញនៅក្នុងមុខនេះអញ្ចឹងបាទវាអាចនឹងមានស្លោករបៀបហ្នឹងអញ្ចឹងជាទូទៅកំឡុងពេល2ឬក៏3ខែហ្នឹងវាតែងតែជួបបញ្ហាហ្នឹងហើយដើម្បីដោះស្រាយបញ្ហាហ្នឹងបងប្អូនយើងឧស្សាហ៍បាញ់ទឹកលើស្លឹកវាដូចនៅខាងខ្លងចាស់របស់យើងអត់ជាបញ្ហាទេដោយសារយើងមានប្រព័ន្ធទឹកប៉ុន្តែនៅទីនេះកូនយើងទើបតែរៀបចំថ្មីចឹងទៅអត់ទាន់បានតប្រព័ន្ធទឹកស្រួលបួលក៏ត្រូវតែមកបាញ់ទឹកលើស្លឹកវានឹងឯងបើមិនចឹងទេពេលវាត្រូវក្តៅគឺវាសពូនរបៀបនេះបងប្អូនបាទក្តៅខ្លាំងវាសពូនរបៀបនេះហើយនៅពេលល្ងាចបើសិនជាមានភ្លៀងច្បាស់ណាស់បន្ទាប់ពីភ្លៀងហើយស្លឹកវានឹងស្លោកនឹងរលួយតែម្ដងបាទអញ្ចឹងឯងយើងត្រូវតែបាញ់ទឹកក្នុងកំឡុងពេលថ្ងៃពេលក្តៅខ្លាំងហ្នឹងបាទអរគុណជូនធីបជូនជាកន្លឹះខ្លីប៉ុណ្ណឹងសម្រាប់បងប្អូនដែលបន្តក្រវាញលក់ឬក៏មានបំណងក្នុងការបណ្ដោះកូនក្រវាញលក់ឬក៏មានបំណងក្នុងការដាំដោះក្រវាញអាចទទួលបានជាបទពិសោធន៍ជាគំនិតក្នុងការដាំដុះក្នុងការបណ្ដោះរបស់បងប្អូនដែរបាទអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលា